រាល់ថ្ងៃបងប្អូនអើយអត់មានអីទេមានតែគោ5ទេខ្ញុំហាមានតែគោ5ទេស្រុកស្រែយើងហ្នឹងនៅស្រែបើមិនចិញ្ចឹមសត្វមិនពីមុនគោច្រើនដែរសិតជាង10ក្បាលឥឡូវនៅសល់តែ5ទេដោយសារលក់អស់ខ្លះហើយណាមួយក៏លែងចង់ចិញ្ចឹមដែរដោយសារគោឥឡូវវាធូរថ្លៃពេកចុះខាងបងប្អូនដែលមើលឃើញវីដេអូហ្នឹងហើយតម្លៃគោយ៉ាងម៉េចដែរ នៅតែមីមេនេះឯងមេនេះឆ្នះណាស់មីមេហ្នឹង ណ៎គោតែខ្ញុំសុទ្ធតែគោល្អល្អផែនល្អល្អគោស្រែទេបងប្អូនប៉ុន្តែ វាល្អល្អហ្មង គេនិយាយបដៅក៏ហែមបដៅហើយសឹកសាំងសាំងឆ្នះជាងគេតែម្នឹងឯងម្នឹងម៉ែនេះកូនកូនវា3សិតតែល្អល្អនេះក៏ផើមដែរឥឡូវនេះផែនគោនេះបងប្អូន បើលក់អីបានតែ1លានជាងនេះប៉ណ្ណឹងកុំឃើញប៉ណ្ណឹងលក់បានតែ1លានជាងឯងបងប្អូនតែបើគេកាប់សាច់នៅលើទីផ្សារលក់លើផ្សារគឺថ្លៃសិត1គីឡូ30000 30000ជាងអីហ៎តាមសាច់ល្អសាច់មិនល្អអញ្ចឹងណាតែបើគោរស់យើងគោសាច់គោសាច់គោផែនចាំយើងធូរថ្លៃទេមានអ្នកធាត់នៅលើពេលវាផើមកមានកូនកំមុំបងប្អូនចាកំមុំកំមុំតែឥឡូវមានកូនណាលែងកំមុំហ៎គោស្រែ ចាគោស្រែតែប៉ុន្តែវាល្អហើយបើមនុស្សល្អជាងនឹងទៀតនោះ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 មានកម្មាប់នោះយើងមេចាស់នឹងបានតែមាននឹងរបស់យើងនោះវានៅណាទេនៅទៀតមានតែ5ឯងនោះនោះនោះនៅស៊ីនោះមួយទៀតនោះនោះនោះនេះមានតែ5ទេបងប្អូនរងហើយអ្នកស្រែ នេះនេះអត់មានស្មៅឲ្យស៊ីទេនេះ ម៉ែកូនវាបងប្អូននេះម៉ែវានេះម៉ែវានេះកូនវាខ្ញុំថាមិនមីកំមុំហ៎ឥឡូវមានកូនដែរក្នុងផ្ទៃប្រហែលខែហើយមាន baby ហើយកូនខ្ញុំមាន baby ហើយហើយម្នាក់នេះមិនមែនកូនវាទេផ្សេងម៉ែវាស្លាប់បាត់ហើយនៅតែឯងនេះម៉ងមកនោះអាមួយទៀតទូចញាប់នោះនោះនោះនៅក្នុងលបងពណ៌ស៊ីក្បែរបដុកច្បាើពណ៌ស៊ីហើយអឺ នេះមីហ្នឹងនេះកូនវានេះមួយទៀតមីនេះក៏ល្អដែរនេះមួយខ្នងឡើងក្រាស់បងអូនអើយខ្នងឡើងក្រាស់ហើយគោតែខ្ញុំសាំងសាំងណាចាំមើលនេះនេះសាំងសាំងមួយខ្នងឡើងអាលើប ខ្នងគេឡើងអាលើបមកពងអាស៊ីនេះអត់តមានអីស៊ីហ៎ពីស្មៅនោះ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 ស្មៅនោះគឺខៀវខៀវនោះនោះខ្ញុំថតថ្ងៃមុនថតវីដេអូថ្ងៃមុនផុសថ្ងៃមុនក្នុង YouTube អស៊ីទៅតែមានណាគេកាត់ស្មៅឲ្យស៊ីទេអ្នកចិញ្ចឹមគោនេះតែមិនដែលកាត់ស្មៅឲ្យគោស៊ីផងចាំវីដេអូមានប៉ុណ្្នឹងទេកុំភ្លេចឃើញវីដេអូនោះហើយជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអរគុណទុកជាមុន bye bye.